Yo, what's up, guy? បងប្អូននៅហ្នឹងខ្ញុំបានមកហាងលូមេបងប្អូនចង់ដឹងថាមានសកាហ្វេខ្លះបងប្អូនអាចមើលវីដេអូហ្នឹងបាទមួយទៀតថ្ងៃខ្ញុំទៅហ្នឹងមនុស្សច្រើនដែរហ្នឹងណាបងប្អូននេះទស្សនភាពនឹងជាន់ទី2បងប្អូនកន្លែងដែរខ្ញុំមកអង្គុយយ៉ាបងបងគាត់ជួយសម្រួលកន្លែងឲ្យអង្គុយបានដែរទៅក៏បានអង្គុយហ្នឹងហើយខ្ញុំអត់ដឹងទៅអីក៏ខ្ញុំធ្វើ Q&A លេងលេងអញ្ចឹងទៅ អឺឥឡូវយើងធ្វើ Q&A បងមួយឈ្មោះថា Airport គាត់សួរថាហាងហ្នឹងនៅណាបាទបងគឺនៅភ្នំពេញនៅកន្លែងកោះពេជ្រចូលតុទឹកបងមួយទៀតគាត់ឈ្មោះថាទូរស័ព្ទ iPhone 13 Pro Max គាត់សួរទៅមិនមួយថ្ងៃហ្នឹង Pro NE មកហ្នឹងខ្ញុំដោយសារខ្ញុំមកនេះអានេះវាមកធ្វើ assignment តែក៏ពិតវាមកវាមកលេងហ្គេម បងប្អូនអាឡៃហ្នឹងគាត់ប្រាប់ខ្ញុំវាជាក្បាលខ្ញុំហើយវាអត់ចង់ឲ្យថតវីដេអូដោយសារវាខ្វះគេហើយដល់ហើយវាចង់ឲ្យខ្ញុំអង្គុយលេងហ្គេមតែខ្ញុំអត់ចេះលេង អត់ចេះលេងបងអានេះមកពីបន្ទប់ទឹកអត់លាងដៃបងមួយទៀតគាត់ឈ្មោះថាសភៅគាត់សួរថាថ្ងៃហ្នឹងពេលណាបាន Pro NE ទៅរៀនខ្ញុំទៅឡើយបងខ្ញុំទៅណេវិញខ្ញុំចេះថតវីដេអូលេងអញ្ចឹង ចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងបងដោយសារខ្ញុំអត់ដឹងថាថានិយាយទៀតហើយក៏ពេលហ្នឹងខ្ញុំតនេទៅខ្ញុំក៏ចេះអង្គុយមើលភៅលេងអីចឹងណាបាយ។